បាទសួស្តីអ្នកនរទាំងអស់គ្នានៅក្នុងវីដេអូនេះអ្នកនរទាំងអស់គ្នាបានសិក្សានៅវិញ្ញាសាគីមីវិទ្យាឋានៈទី9បាទវីដេអូនេះគឺចូលដល់វិញ្ញាសាទី5ហើយបាទឥឡូវយើងទៅមើលវិញ្ញាសាទាំងអស់គ្នាមួយរ៉ូម៉ាំងគេថាគូសរវងលើចម្លើយដែលត្រឹមត្រូវមានតែមួយគត់បាទអញ្ចឹងមានន័យថាគេឲ្យយើងជ្រើសរើសចម្លើយដែលត្រឹមត្រូវហើយមានតែមួយទេក្នុងចម្លើយហ្នឹងទី1តើអ៊ីដូសែនមានវត្តមាននៅក្នុងរូបធាតុមួយណា អញ្ចឹងនៅក្នុងមេរៀនអ៊ីតូសែនអ្នកនរគ្នាត្រូវដឹងថាវត្តមានរបស់អ៊ីតូសែនហ្នឹងនៅកន្លែងណាខ្លះអញ្ចឹងចំឡើយវាមានកខកូខអញ្ចឹងយើងឃើញមានប្រេងសាំងបាទថ្មកំបោរកាបោនឌីអុកស៊ីតហើយនិងកំបោររស់បាទអញ្ចឹងអ្នកនរគ្នាត្រូវដឹងថាសារធាតុមួយមួយហ្នឹងវាផ្សំពីអីខ្លះបាទអញ្ចឹងប្រេងសាំងបាទបើយើងនិយាយពីប្រេងសាំងគឺជាគេហៅថាលបាយអ៊ីដ្រូកាបូរៀមបាទអញ្ចឹងនៅក្នុងមេរៀនអ៊ីតូសែនអ្នកនរគ្នាធ្លាប់គៀមមកហើយ បាទឬក៏នៅក្នុងមេរៀនកាបូនក៏មាននិយាយដែរគឺអ៊ីដ្រូកាបួរគឺជាសមាសធាតុដែលផ្សំឡើងអំពីកាបូនជាមួយនឹងអ៊ីដ្រូសែនបាទអញ្ចឹងចំឡ ாய் ដែលត្រឹមត្រូវគឺចំឡ ாய் កនឹងឯងបាទគឺប្រេងសាំងគឺវាមានវត្តមានរបស់អ៊ីដ្រូសែនផ្សំជាមួយនឹងធាតកាបូនដែលគេឲ្យឈ្មោះថាអ៊ីដ្រូកាបួរ ចំណាយថ្មកំបោរគឺវាអត់មានអ៊ីតូសែននៅខាងក្នុងទេមានតែកាល់ស្យូមមានកាបោនមានអុកស៊ីសែនហើយកាបោនឌីអុកស៊ីតគឺមានតែកាបោនហើយនិងអុកស៊ីសែនទេចំណាយកំបោររសនេះក៏អញ្ចឹងដែរគឺមានតែកាល់ស្យូមជាមួយនឹងអុកស៊ីតបាទអញ្ចឹងអ្នកនរនេះត្រូវដឹងពីរូបមន្តម៉ូលេគុលរបស់វាមួយមួយទៀតត្រូវអាចយើងវេលតម្លាយថាសាធិធមមួយណាដែលវាមានវត្តមានអ៊ីតូសែនបាទអញ្ចឹងមាននៅក្នុងមេរៀនទី2តាប្រតកម្មរវាងអាលុយមីញ៉ូមអុកស៊ីត នឹងអ៊ីតូសែនគេទៅទូបានអ្វីបាទមេរីអ៊ីតូសែនគឺគេនិយាយថាអុកស៊ីតលោហៈមានអង្ពើជាមួយនឹងអ៊ីតូសែនយើងទៅទូបានលោហៈជាមួយនឹងចំហើយទឹកឬក៏ទឹកបាទអញ្ចឹងអាលុយមីញ៉ូមអុកស៊ីតអញ្ចឹងយើងទៅទូបានអាលុយមីញ៉ូមត្រឹមត្រូវទឹកក៏ត្រឹមត្រូវដែរបាទអញ្ចឹងចំឡាយវិញគឺលទ្ធផលរបស់វាគឺមាន2បាទ អុកស៊ីតលោហៈមានអង្ពើជាមួយនឹងអ៊ីដូសែននឹងធ្វើបានលោហៈជាមួយនឹងទឹកចឹងកាលនេះលោហៈគឺអាលុយមីញ៉ូមហើយទឹកគឺ H2O នេះទឹកគឺកប៉ុន្តែយើងអាចយកចំឡើយកនិងខទេដែលសារគេថាមានតែមួយទេចំឡើយចឹងអ្នកនរគ្នាត្រូវយកចំឡើយគណាដោយសារថាអីដោយសារគនឹងគឺវាមានអាលុយមីញ៉ូមផងវាមានទឹកនៅក្នុងនឹងផងចា៎ចឹងចំឡើយដែលត្រឹមត្រូវគឺចំឡើយគអាលុយមីញ៉ូមហើយនឹងទឹក អានេះគឺជាប្រតិកម្មរវាងអាលុយមីញ៉ូមអុកស៊ីតជាមួយនឹងអ៊ីដ្រូសែនបាទនៅក្នុងលក្ខណៈគីមីរបស់អ៊ីដ្រូសែនអានេះគេឲ្យឈ្មោះថាប្រតិកម្មយកបុកលោហៈទី3តាលទ្ធផលចំហេះអ៊ូស្មានអ៊ីដ្រូសែនគឺអ្វីបាទអញ្ចឹងអ៊ីដូសែនគឺជាអ៊ូស្មានដែលវាមានប្រតិកម្មជាមួយនឹងអុកស៊ីហ្សែនកាណាវិឆេះគឺឆេះជាមួយអុកស៊ីហ្សែនហើយហើយចំហេះអ៊ីដូសែនគឺវាមានបន្ទុកបាទយើងប្រើអ៊ីដូសែននៅក្នុងយានអវកាស ប <laughs> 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 ាទ 4G អង់តេណាអញ្ចឹងចំឡាយដែលត្រឹមត្រូវបាទគឺចំឡាយកបាទទឹកបាទអញ្ចឹងនៅពេលដែលអ៊ីតូសែនចេះជាមួយអុកស៊ីហ្សែនលទ្ធផលរបស់វាគឺបានចំហើយទឹកបាទអញ្ចឹងចូលទៅរូមាំង2រូមាំង2គឺគេឲ្យយើងបំពេញនឹងថ្លឹងសមីការគីមីបាទអញ្ចឹងដើម្បីអាចបំពេញឲ្យនឹងថ្លឹងសមីការគីមីដល់គ្នាត្រូវចេះពីលក្ខណៈបាទលក្ខណៈរបស់វាលក្ខណៈគីមីរបស់រូបធាតុ ចិះសមីការទី1នេះអ្នកនរគ្នាឃើញ NH3 បាទ NH3 គឺគេឲ្យឈ្មោះថាអាមុញាក់អញ្ចឹង NH3 នេះគឺជាអ៊ុស្មាន់បាទនៅក្នុងមេរីនអ៊ីត្រូសែនដដែលបាទលំហាត់នេះគឺវាសារនេះគឺជាភាកច្រើននៅក្នុងមេរីនមេរីនអ៊ីត្រូសែនអញ្ចឹងនៅក្នុងមេរីនអ៊ីត្រូសែនវាគឺជាវត្ថុធាតុដើមដ៏សំខាន់ក្នុងការធ្វើជីអាមុញាក់អញ្ចឹងវាកើតមកពីអ៊ីត្រូសែនឆេះជាមួយនឹងអ៊ីត្រូសែនមានប្រតិកម្មជាមួយនឹង អ uh, អាសូតបាទឧស្ម័នអាសូតណាអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាសរសេរសមីការគីមីអ្នកទាំងអស់គ្នាសរសេរអាសូតមុនក៏បានបាទ N2 បាទដោយសារតើអាសូតនឹងគឺជាមូលេគុល D អាតូមអញ្ចឹង N2 បូកជាមួយនឹង H2 បាទ H2 ដោយសារវាជាមូលេគុល D អាតូមអញ្ចឹងនៅពេលដែលវាមានប្រតកម្មទៅយើងទទួលបានអាម៉ូនីយ៉ាបាទអញ្ចឹងយើងសរសេរអ៊ីដូសែនមុនក៏បាន អាចហូតមុនក៏បានដែរតែនៅក្នុងប្រតកម្មគឺគេអត់កំណត់ថាត្រូវដាក់អីមុនទេហើយនៅពេលដែលវាកកកើតបើសិនជាមានសារធាតុ2ឬក៏ច្រើនក៏យើងអត់កំណត់ថាអាណាមុនដែរគឺវាកកឡើងដូចគ្នាអញ្ចឹងបន្ទាប់ពីផ្សេងសមីការហ ாய் យើងឆ្លងសមីការមកបាទ E to Z នេះ2កាលនេះ3អញ្ចឹងយើងអត់អាចធ្វើបាន3យើងដាក់2មកវាឡើង6 6អញ្ចឹងអានេះត្រូវដាក់3ដើម្បីគុណទៅបាន6 អញ្ចឹង32ដក6អានោះ32ដក6ស្មើ H2 គឺស្មើបាទសមីការបន្ទាប់បាទសមីការបន្ទាប់យើងមើលទៅលើលទ្ធផលបាទចំហើយទឹកជាមួយនឹងសំណបាទអញ្ចឹងវាចូលទៅក្នុងលក្ខណៈគីមីសំរៀងឥឡូវមិនដែរបើពេញចន្លោះមិញច្រឹះរឹះចម្លាយមិញគឺអ្នកនរគ្នាឃើញមានលទ្ធផលគឺលោហៈជាមួយនឹងចំហើយទឹកឬក៏ទឹកអញ្ចឹងនៅក្នុងលក្ខណៈគីមីរបស់ Ethosane គឺអុកស៊ីតលោហៈ សមជាមួយនឹងអ៊ីតូសែនយើងនឹងទទួលបានលោហៈហើយនឹងទឹកចិញ្ចអុកស៊ីតលោហៈយើងមើលនៅក្នុងនេះគឺវាមានសំណொ។បាទអញ្ចឹងសំណொអុកស៊ីតលោហៈគឺត្រូវសំណொអុកស៊ីតបាទគឺ PbO បាទសំណொអុកស៊ីតបាទអញ្ចឹងវាមានប្រតិកម្មគឺបូកជាមួយនឹងហ្វេកេគឺអ៊ីដ្រូសែនបាទគឺស្មានអ៊ីដូសែននេះគឺហៅថាប្រតិកម្មយកបូកលោហៈអញ្ចឹងនៅពេលដែលវាមានប្រតិកម្មទៅយើងទទួលបានលោហៈគឺសំណொ Pb ហើយនឹងសម្ផាយទឹកគឺ H2O តែបន្ទាប់ពីផ្សេងយើងថ្លឹងមកសំណរមួយលើកនេះហើយអ៊ីតូសែន2អុកស៊ីហ្សែនចឹងសមីការមានលំនឹងចឹងកាលណាគេឲ្យថ្លឹងយើងត្រូវប្រាប់គេថាសមីការថាមានលំនឹងថាបើយើងអត់ទៅទេមានន័យថាយើងអត់បានបំពេញពេញទេតែសារគេឲ្យថ្លឹងដែរសមីការទី3បាទសមីការទី3គឺ H2SO4 នេះគេឲ្យឈ្មោះថាអាស៊ីត sulfuric ba acid បូកជាមួយនឹង ca ba គឺ calcium អញ្ចឹងលក្ខណៈរបស់អាស៊ីតក្នុងក្នុងមេរៀនអាស៊ីតគឺអាស៊ីតមានអំពើជាមួយនឹងលោហៈជាងទៅទូបានអំបិលហើយនឹង etrosen ba អញ្ចឹងអំបិលគឺជាបន្សំរវាងលោហៈអញ្ចឹងក្នុងនេះលោហៈគឺ calcium ba calcium ជាមួយនឹងរ៉ាឌីកាល់អាស៊ីតគឺ sulfate នេះ ba អញ្ចឹងលទ្ធផលដែលយើងទៅទូបានគឺ calcium sulfate ba calcium sulfate បាទ calcium berlang 2 sulfate ក៏ berlang 2ដែរ berlang ស្មาร์គ្នាយើងមិនបាច់ចាំប្រសេមិនបាច់ចាំបដោរហីទេបូកជាមួយនឹងបាទហីគេមិនគឺ ethosen អញ្ចឹងយើងដាក់ ethosen ស្េចអំបល់បូក ethosen នេះជាលក្ខណៈអាគីមីរបស់អាស៊ីតគឺអាស៊ីតមានអំពើជាមួយនឹងលោហៈបាទអញ្ចឹងនេះជាលោហៈអានេះគឺជាអាស៊ីតអញ្ចឹងយើងធ្វើទទួលបានអំបល់ហើយនឹង ethosen បន្ទាប់ពីរសេះហើយយើងត្រូវថ្លឹងសមីការបាទកាល់ស៊ូម1កាល់ស៊ូម1សផាន់ថរ1សផាន់ថរស្មើ0ទៅសមីការនេះមានលំនឹងអញ្ចឹងយើងនិយាយប្រកបគេតិចមកថាសមីការមានលំនឹងដែរបាទអញ្ចឹងអ្នកនរគ្នាត្រូវចងចាំពីលក្ខណៈរបស់វាយើងចូលទៅសមីការបន្ទាប់ទៀតសមីការទី4ប៉ូតាស្យូមហើយនិងអាស៊ីតនិយាយទៅសមីការទី3ហើយសមីការទី4គឺដូចគ្នាទេបាទ កន្តាក់គីបដោអស៊ីតជាមួយនេះបដោពីអស៊ីតសូព្រិចមកអស៊ីតក្លរត្រិចហើយលោហៈនេះកាល់ស្យូមគេបដោមកលោហៈបូតាស្យូមចឹងលទ្ធផលគឺតែមួយទេគឺអំបិលបូកអ៊ីដូសែនដូចគ្នាបាទអញ្ចឹងអំបិលគឺលោហៈផ្សំជាមួយរ៉ាឌីកាល់អស៊ីតលោហៈគឺបូតាស្យូមរ៉ាឌីកាល់របស់អស៊ីតគឺក្លររូបូកជាមួយនឹងអីគេអ៊ីដូសែនបាទអញ្ចឹងយើងបូកជាមួយនឹង H2 មកអ៊ីដូសែនគឺគេហ្សែ H2 ដោយសារតែ ន <laughs> so like. well, so, so ៅក <groansForm> ្នុងប្រតិកម្មគីមីគឺយើងសរសេរជារូបមន្តមូលេគុលយើងមិនមែនសរសេរជានិមិត្តសញ្ញាទេអញ្ចឹង H2 បាទនេះគឺជាចំឡាយបន្ទាប់មកយើងថ្លឹងសមីការដែរមកបូតាស្យូម1បូតាស្យូម1ក្លសមីការនេះហត់តើមានលំនឹងទេដោយសារ E2zen 2យើងដាក់2នេះមកក្លឡើង2អញ្ចឹងខ្ញុំដាក់2ដែរមកហើយបូតាស្យូមក៏ឡើង2ដែរអញ្ចឹងខ្ញុំដាក់បូតាស្យូម2ទៀតបាទនេះជាសមីការដែលយើងទទួលបានហើយវាមានលំនឹងហើយនៅពេលដែលយើងថ្លឹង បាទយើងចូលទៅសមីការទី5សមីការចុងក្រោយគឺប៉ូតាស្យូមអុកស៊ីតបាទបូកជាមួយនឹងអ៊ីដូសែនយើងមើលសមីការទី5ហើយសមីការទី2នេះគឺដូចគ្នាបាទអញ្ចឹងបើយើងឆ្លាតយើងអាចទីមតគ្នាយើងអាចចេះបានហើយអញ្ចឹងសំណអុកស៊ីតជាអុកស៊ីតលោហៈហើយប៉ូតាស្យូមអុកស៊ីតនេះជាអុកស៊ីតលោហៈដែរអញ្ចឹងវាមានអង្គពលជាមួយអ៊ីដូសែនដូចគ្នាឃើញទេអញ្ចឹងផលិតផលគឺទឹកជាមួយនឹងលោហៈអញ្ចឹងទឹកគឺ H2O បាទយើងដាក់លោហៈមុនឬក៏ អត់ទឹកមុនក៏បានដែរអត់បញ្ហាទេបាទបូកជាមួយនឹងលោហៈគឺក្នុងនោះមានតែមួយទេគឺបូតាស្យូម K បាទគឺលោហៈអញ្ចឹងយើងមើលមកបន្ទាប់លើយើងសរសេរឲ្យ K យើងដាក់2ទេដោយសារតែវាជា molecule mono atom បាទអញ្ចឹងយើងមើលទៅបូតាស្យូម2អញ្ចឹងអានេះមានតែមួយទេយើងថ្លឹងសមីការយើងដាក់2បាទ H2 ស្មើ O2 ស្មើអញ្ចឹងសមីការមានលំនឹងបាទអញ្ចឹងដើម្បីអាចបិពេញសមីការបានអ្នកទាំងអស់គ្នាតតចេះ លក្ខណៈគីមីរបស់សមាជិករបស់អង្គធាតុមួយមួយបាទអញ្ចឹងវាមាននៅក្នុងមេរៀនអុកស៊ីតអាស៊ីតបាទអំបិលបាទយើងចូលទៅផ្គូផ្គងម្ដងបាទយើងសੌតិចដោយសារតែវាច្រើនដែរនៅលំហាត់ទៀតបាទផ្គូផ្គងនេះមាន AB ហើយចម្លើយបាទមាន H H2 CH4 CaO N53 បាទអញ្ចឹងយើងមើលទី1តែម្ដងទី1 H អ៊ីដូហ្សែន ពីពីនេះកោអ៊ីតូសែនដែរព្រោះតែយើងមើលថាអ៊ីតូសែនអាណាមានប្រកពន្ធជាមួយអ៊ីតូសែនអាម៉ូន្យាណាអុកស៊ីតអាតូមអ៊ីតូសែនអ៊ីដ្រូកាបូនហើយនិងរូបមន្តអ៊ីតូសែនបាទអញ្ចឹង H នេះគឺជានិមិត្តសញ្ញាបាទនិមិត្តសញ្ញានៃធាតុគីមីគឺវាតាងឲ្យអាតូមបាទអញ្ចឹងចំឡាយដែលត្រឹមត្រូវគឺចំឡាយ C បាទគឺអឺអាតូមអ៊ីតូសែនអាតូមអ៊ីតូសែនចឹងយើងដាក់ C ចឹងមក បន្ទាប់ទី2បាទទី2 H2 បាទវាមិនមែនជាអាតូមទៀតទេវាគឺជារូបព័មុនបាទតាងឲ្យម៉ូលេគុលរបស់អង្គធាតុអញ្ចឹងចំឡាយដែលត្រឹមត្រូវគឺចំឡាយង ô បាទង ô អញ្ចឹងកូហើយង ô រូបព័មុនអ៊ីដ្រូសែនបន្ទាប់ទី3បាទ CH4 បងប្អូនមើលវាជាសមាសធាតុដែលផ្សំពីកាបោនជាមួយនឹងអ៊ីដ្រូសែនអញ្ចឹងនៅក្នុងមេរៀនកាបោនបាទគេនិយាយថា អ៊ីដ្រូកាប៊ួរគឺជាសមាសធាតុដែលផ្សំឡើងអំពីកាបោនហើយនឹងអ៊ីដ្រូសែនចឹងនេះគឺជាប្រភេទអ៊ីដ្រូកាប៊ួរបាទអញ្ចឹងចំណុចដែលត្រឹមត្រូវទី3ហ្នឹងគឺត្រូវជាមួយនឹងចំណុចខ។បាទអញ្ចឹងដល់ចេះមេរៀនបាទដល់ពេលទី4បាទទី4 CaO អា CaO កាល់ស្យូមអុកស៊ីតបាទកាល់ស្យូមអុកស៊ីតចឹងយើងមើលថាត្រូវជាមួយនឹងអីខបាទខខគឺជាប្រភេទអុកស៊ីត ចុងក្រោយសមតែ1គឺ NH3 បាទយើងពយោលពីខាងលើមាញ់កកកុកមាញ់គេឲ្យឈ្មោះថាអាមម៉ូន្យាអញ្ចឹងចំลายរបស់វាគឺចំลายកគឺអាមម៉ូន្យាបាទจริงយើងជាប់គូពកងទៀតបាទអ្នកទាំងឯងធ្វើត្រូវបាន5ពន្ទុមាញ់ខាងលើមាញ់គឺបំពេញខាងសមីការនេះ5ដែរហើយជ្រើសរើសចំลายនេះគឺយើងបាន3ពន្ទុបាទឥឡូវយើងចូលទៅរំងាទី4បាទសំណួរឲ្យនឹងលំហាត់ថាអញ្ចឹងសំណួរលំហាត់យើងໃសក្នុងនឹងតែម្ដង ចំណុចទី1គេសួរថាតើ molecule ethodene ផ្សំពីអាតូមចំនួនប៉ុន្មានហើយថាឲ្យវិញបាទនិយាយទៅខាងនេះគឺメរិន ethodene ទាំងអស់បាទអញ្ចឹងមែនណាយើងភੂកគោកមែនទេបើយើងអាចចេះភੂកគោកមែនខ្ញុំក៏យើងចេះសំណួរហ្នឹងដែរបើយើងអត់ចេះថាភੂកគោកមែនអាចសំណួរនេះគឺយើងអត់ចេះដែរអញ្ចឹងយើងភੂកគោកមែនយើងឃើញអាលេខ2នេះហាស់2នេះវាត្រូវជាមួយនឹងង ô មែនទេបាទអញ្ចឹងខ្ញុំឆ្លើយតែម្ដងគឺ molecule à hydrogen hydrogen à 2 tôm sẽ có chấm pi và chấm là pi hai cái hai về tham ấy cái hai à uh, molecule uh, អានឹងផ្នែក8ក៏មានដែរ molecule d atom ថា molecule seco d atom នេះគឺជា molecule etozene ហើយចំណុចរបស់វាគឺយើងឆ្លៅយ៉ាង molecule etozene ផ្សំពី atom ចំនួន2តែគេឲ្យឈ្មោះថា molecule d atom ហើយយើងចូលទៅលំហាត់អឺសំណួរហ្នឹងយើងបាន2បន្ទុកបាទលំហាត់ទី1នេះ បាទលំហាត់លេខ2នេះគឺអ្នកនរគ្នាទទួលបាន4ពិន្ទុបាទអញ្ចឹងខ្ញុំដាក់ចំឡ ாய் បាទដាក់ចំឡ ாய் មុនបាទកតែម្ដងទៅរោគម៉ាស់បាទរបបហីគេអុកស៊ីហ្សែនបាទអុកស៊ីហ្សែនអញ្ចឹងតួនាទីអាប្រធាននោះដាក់ចំឡ ாய் មុនលើយើងនរគ្នាមើលចំហេស្កាបោន360ក្រាមជាមួយអុកស៊ីហ្សែនក្នុងខ្ចប់គេទទួលបានកាបោនដីអុកស៊ីត ចឹងគេប្រាប់អង្គធាតុប្រតកកគេប្រាប់អង្គធាតុកកាទៀតអង្គធាតុប្រតកគឺកាបោនបាទកាបោនជាមួយនឹងអុកស៊ីហ្សែននេះឃើញទេគេថាវាឆេះណាបាទហើយតន្ទួលបានអង្គធាតុប្រតកអង្គធាតុកកាគឺកាបោននឹងអុកស៊ីហ្វិតចឹងនេះគឺជាដំណោះស្រាយតាមរយៈសមីការចឹងយើងត្រូវតែសរសេរសមីការបាទចឹងខ្ញុំសរសេរសមីការតិចមកបាទសមីការខាងប្រតកណាគឺកាបោនបាទ C ជាតិជាមួយនឹងអុកស៊ីហ្សែនគឺ O2 បាទលទ្ធផលគឺយើងទទួលបាន CO2 បាទវាជាអ្វីដែលគេប្រាប់គួរស្រេចទោះបីគេមិនប្រាប់ក៏យើងត្រូវដឹងថាវាមានប្រតិកម្មទៅវាគេយើងទទួលបានចឹងដែរបាទវាកាលណាគេអត់និយាយថាចំហេះសពមិនសពយើងកំណត់ថាវាជាចំហេះសពបើគេនិយាយថាចំហេះមិនសពគឺយើងទទួលបានកាបូនម ونو អុកស៊ីត ចឹងមកគេរកម៉ាស់អុកស៊ីហ្សែនចឹងទៅហូម៉ាស់អុកស៊ីហ្សែនណាចឹងដើម្បីដោះស្រាយលំ حات តាមរយៈសមីការគីមីពីមួយយើងសរសេរសមីការខ្ញុំសរសេររួចហើយឆ្លងសមីការសមីការមានលំនឹងបាទបន្ទាប់មកគឺកាណេម៉ាស់មូលគីលបាទចឹងដើម្បីកាណេម៉ាស់មូលគីលអ្នកនរគ្នាទៅមើលបំរាត់បំរាត់គេប្រាប់360ក្រាមនេះគឺជាម៉ាស់កាបោនចឹងយើងកាណេម៉ាស់មូលគីលរបស់កាបោនមកគឺ12បាទ សູ້ហោអុកស៊ីហ្សែនជាងគេនេះម៉ាស់មកពីអុកស៊ីហ្សែនគឺ32ដីសាអី16 * 2អាតូមអ៊ីតូសែនមាន2ដាក់បំរាត់បំរាត់គេប្រាប់អីកាបោនចឹងខ្ញុំដាក់360នឹងមក60 g តាងអញ្ញត្តិខ្ញុំតាងនេះដោយ m ចុះបាទម៉ាស់អុកស៊ីហ្សែនតាងខ្ញុំតាងដោយ m ហើយ m ចឹងទៅចឹងយើងនិយាយត្រឹមគេមកថាមិនថាយើងតាងអេ m ជាម៉ាស់រូបអុកស៊ីហ្សែនបាទអុកស៊ីហ្សែនចឹងគេបានហើយយើងទាញតាមសមាមាត្រមកគុណចម្រាស់មកណាចឹងគេបាន m បាទស្មើបាទគឺ360នេះគុណចម្រាស់ជាមួយ32មក360សពណាគុណជាមួយនឹង32 បាទចែកខ្ញុំប வை ចែកអាកាសខ្ញុំដាក់សញ្ញាចែកខ្មែរយើងគេមកចែកនឹង12បាទអញ្ចឹងខ្ញុំគិតរួចហើយចំឡោយរបស់វាគឺ smart នឹង960 g បាទនេះគឺជាចំឡោយរបស់ម៉ាសអុកស៊ីហ្សែនបាទនេះគឺជាសម្គួរកបាទខគេសួរអីខបាទខគេសួររកអម៉ាសខ្យល់ដែលប្រាបាទលំហាត់ហ្នឹងគឺពិសេសឆានអ្នកទាំងអស់គ្នា សារフェចានអត់ស្ូវចេះកន្លែងហ្នឹងអារោគម៉ាស់ខ្យល់ដែលប្រើហ្នឹងពីសារឲ្យឃើញភីរុយហ្នឹងរៀងខ្ជិលបាទរៀងពិបាកហើយអញ្ចឹងខ្ញុំខហ្នឹងខ្ញុំចោះមកកោមបរោយទៅបាទចុះតែមកកោមអញ្ចឹងរោគម៉ាស់ខ្យល់ដែលប្រើបាទដោយសារតើអីកបោហ្នឹងវាឆេះជាមួយអុកស៊ីហ្សែនក្នុងខ្យល់អញ្ចឹងយើងប្រើហ្នឹងប្រើខ្យល់ណាប៉ុន្តែនៅពេលដែលមានប្រតិកម្មមានប្រតិកម្មជាមួយតែអុកស៊ីហ្សែនទេអញ្ចឹងក្នុងហ្នឹងគេប្រាប់យើងច្បាស់ថាម៉េច គឺថាក្នុងខ្យល់ហ្នឹងវាមានអុកស៊ីហ្សែន21%បាទ21%អញ្ចឹងបើមាន21%យើងមានរឿងអីទៅពិបាកអញ្ចឹងម៉ាស់ដែលយើងប្រើអាអុកស៊ីហ្សែនអញ្ចឹងយើងអាចនិយាយថាអុកស៊ីហ្សែន21%យើងប្រើអស់81%ណាបាទ21%ហ្នឹងមានម៉ាស់បាទមានម៉ាស់មែនមានម៉ាស់គឺម៉ាស់ដែលយើងប៉ាអុកស៊ីហ្សែនខាងលើយើងហູ້ឃើញមិញហ្នឹងគឺម៉ាស់ អ9960បាទ9960ក្រាមបាទ9960ក្រាមនេះដែលយើងទៅរកខោយមិញអុកស៊ីហ្សែនដែលយើងប្រាហ្នឹងចំឡើយដែលយើងរកខោយមិញនេះគឺគឺ660 9960អញ្ចឹងបើគេថាក្នុងខ្យល់មានអុកស៊ីហ្សែន21%អញ្ចឹងមានន័យថាអុកស៊ីហ្សែន21%ហ្នឹងគឺវាមានម៉ា660ហ្នឹងឯងអញ្ចឹងខ្យល់ទាំងអស់គឺវាមាន100%បាទអញ្ចឹងបាទ បាទខ have... Internet... ្ញុ casual... coldiness... so really ំអាចនិយាយថាអានេះមិនមែនយើងប្រើអុកស៊ីហ្សែនអញ្ចឹងយើងថាខ្ញុំអាចនិយាយថាអឺ21%ទៅទេបាទចូលបាល់កន្លែងនេះខ្ញុំនិយាយថាបាល់100%បាទ100%តាមបានបាទគឺយើងចောင်းរោមម៉ាស់ខ្យល់ដោយសារម៉ាស់ខ្យល់100%ហើយក្នុងខ្យល់ហ្នឹងវាមានអុកស៊ីហ្សែន81%ខ្ញុំអាចទៀងតាមរូបមន្តក៏បានដែររូបមន្តនៅក្នុងអเมริกาខ្ញុំបានទៀងឲ្យឲ្យអ្នកនរបងប្អូនមើលស្រាប់ នេះក្នុងករណីយើងអត់ចាំរូបមុនយើងស្គាល់តាមញោមអញ្ចឹងមកអញ្ចឹងមានម៉ាស់អឺយើងតាងដោយ m' អញ្ចឹងទៅបាទ m' អញ្ចឹងទៅបាទអញ្ចឹងយើងនិយាយត្របគេមកតាងអឺ m' ជាម៉ាស់ខ្យល់បាទជាម៉ាស់ខ្យល់អញ្ចឹងគេបានគុណចម្រាស់ដូចមិនមកបាទគឺ m' ហើយវាស្មើនឹងគុណចម្រាស់មកគឺ100នេះគុណចម្រាស់មួយ960នេះមក100បាទគុណជាមួយនឹង960បាទចែកបាទខ្ញុំដាក់សញ្ញាចែកនឹង21បាទចែក21អញ្ចឹងចម្លើយខ្ញុំគិតរួចហើយគឺវាស្មើនឹងអឺ4000 571ក្រាមបាទ ចឹងនេះជាចំឡ ாய் អ្នកទាំងអស់គ្នាត្រូវចាំថាម៉ាស់របស់ខ្យល់គឺវាត្រូវតាឆានជាងម៉ាស់របស់អុកស៊ីហ្សែនដោយសារតែខ្យល់ហ្នឹងវាមានលោហដម100%អុកស៊ីហ្សែនមានតែ20 21%នៃខ្យល់ទេបាទនេះវាវាយទៅវាលោតមិញបាទអមតូចទេបាទនេះគឺជាចំឡ ாய் លំហាត់ទី1បាទគេចង់បានឲលុយមួយញោម81 g 81 g ពីយោបោលោហៈបាទពីយោបោលោហៈ ចឹងមេរៀននេះថាយើងប្រើអឺអីតូសែនដើម្បីធ្វើយកបុកលោហៈទៀតហើយសារក៏និយាយថាអុកស៊ីតអាលុយមីញ៉ូមអុកស៊ីតនេះដោយប្រើអីតូសែនឃើញទេអញ្ចឹងសមីការគឺងាយស្រួលបាទដដែលៗបាទគឺអុកស៊ីតលោហៈមានអង្គើជាមួយនឹងអីតូសែនអញ្ចឹងគេឲ្យរោគម៉ាស់អីតូសែនដែរប្រើប្រើអញ្ចឹងដោះស្រាយតាមសមីការទៀតហើយអញ្ចឹងខ្ញុំដាក់ថាចំឡើយបាទចំឡើយ ចឹងរកមកអេអ៊ីដូសែនអ៊ីដូសែនដែលប្រាចឹងយើងត្រូវទៅសរសេរសមីការឲ្យបានសិនបាទសមីការគឺអីគេគេចង់បានអីគេអាលុយមីញ៉ូមចឹងអាលុយមីញ៉ូមស៊ីអ៊ីននេះចឹងអាលុយមីញ៉ូមអុកស៊ីតគឺ AL2 O3 យើងបដងប្រឡងគ្នាណាអាលុយមីញ៉ូមអាលុយមីញ៉ូមឡង3 មានប្រតិកម្មជាមួយនឹងអ៊ីតូសែនដែលសារថាគេថាធ្វើយកបោលលោហៈជាមួយអ៊ីតូសែនហើយអញ្ចឹងយើងទទួលបានអុកស៊ីតលោហៈមានអង្គើជាមួយនឹងអ៊ីតូសែនយើងទទួលបានលោហៈគឺអាលុយមីញ៉ូមជាមួយនឹងទឹកបាទនេះក្នុងលក្ខណៈគីមីរបស់អ៊ីតូសែនអញ្ចឹងអាលុយមីញ៉ូមនេះ2បាទអុកស៊ីហ្សែន3អុកស៊ីហ្សែន3អានេះ6នេះត្រូវដាក់3ដែរបាទ ជាងយើងផ្សេងសមីការយើងថ្លឹងសមីការយើងកំណេមាស់ម៉ូលគីលយើងមើលបំរាត់បំរាត់គេថាគេចောင်းបានអាលុយមីញូម81ក្រាមអញ្ចឹងយើងកំណេមាស់ម៉ូលគីលអាលុយមីញូមមកអាលុយមីញូម27 2ដង254បាទបន្តមកយើងមកសំណួរសំណួរគេសួរអ៊ីដូសែនយើងកំណេមាស់ម៉ូលគីលអ៊ីដូសែនដែរ1គុណនឹង6ទៅ6ក្រាម6 6ហ៎អាមហតោមកវិញ6 1 1គុណ6 6បន្តមកយើងដាក់បំរាត់មក បាទបំរាគឺគេប្រាប់ថា81គេត្រូវការគេចង់បាន81 g អញ្ចឹងយើងតាងអញ្ញត្តិមកគឺ x អឺ x ទៅសារយើងចង់ហៅអឺអ៊ីដូហ្សែនបាទអញ្ចឹងយើងប្រាប់គេមកតើម៉េចតាងអឺត代ត代តាង x x ចេះមកជាឈ្មោះអ៊ីដូហ្សែនបែបប្រើ ស្គនគីបានបាទកូនចម្រាស់មកគឺ x បាទវាស្មើនឹងបាទផ្លិចដូ x ស្មើនឹងអីគេបាទកូនចម្រាស់គឺ6 *នឹង81មកបាទ81ហើយចែកខ្ញុំដាក់សញ្ញាលេខចែកបាទចែកនឹង54បាទ54 យើងចំឡាយយើងកូនចាយទៅគឺយើងឃើញអឺ9ក្រាមបាទ9ក្រាមនេះគឺជាម៉ាស់របស់អ៊ីតូសែនដែលយើងត្រូវប្រើចំណុចខគេសួរហោកអីខមែនផ្លិចដាក់កបាទខខ្ញុំដាក់កបាទប្រហែលដូបាទខគេសួរហោកអឺម៉ាស់របស់អុកស៊ីតដែលត្រូវប្រើបាទខរក 10ដើខោលរហូតប៉ដែលតាតាប៉ប៉រុកម៉ាស់អុកស៊ីតដែលត្រូវប្រើហ្នឹងគឺមានន័យថាគេចង់សួរអាលុយមីញ៉ូមអុកស៊ីតថាព្រោះយើងប្រើអាលុយមីញ៉ូមអុកស៊ីត chứng dương kẹt này mà một kia lùi nhóm oxy tiết máu cứ khơi một rồi bì à, một rồi trong kẹt này rồi hết hãy tàng nhạt máu dân tàng y mao. màu và nghỉ Chúng chứng dương phép kê màu thả mạch tàng y à. tàng y Rục à. bán បាទយើងតេទៀងតាមសមាតដែរមកគេបានអីគេ y នឹងបាទវាស្មើនឹងបាទគុណចម្រាស់មកគឺ y នឹងវាស្មើនឹង81គុណនឹង102បាទ81គុណនឹង102បាទចែកជាមួយនឹង54ដដែលបាទគុណចែកទៅគឺឃើញចម្លើយ អ153 3នេះគឺជាចម្លើយនៅក្នុងលំហាត់ទី2បាទលំហាត់លេខ3បាទចង់ក្រោយគេបំផុតបាទអញ្ចឹងពញ្ញាសាហ្នឹងគឺជាប់ប៉ុណ្ណឹងបាទគឺអរៀងវែងទៅដែរពញ្ញាសា1ដោយសារតែនិយាយទៅខ្ញុំវាយខុសផងអីផងបាទអញ្ចឹងសម្រាប់បងប្អូននិស្សិតទី8ហើយនិងនិស្សិតទី9បើសិនជាអ្នកនរគ្នាចង់បានមេរៀនក្រុមមេរៀនក្រុមពណ៌ផ្កាបាទមានលំហាត់ គ្រុបលំហាត់មានវីដេអូកលលឹះផ្សេងៗគឺអាចតាក់ទងមកលោកគ្រូបានហើយអ្នកនរគ្នាចំណាយប្រមតែ15ទៅ20ដុល្លារហើយអ្នកនរគ្នាអាចសិក្សាពេញមួយឆ្នាំរហូតអ្នកនរគ្នាជាប់ថ្នាក់ទី8ជាប់ថ្នាក់ទី9បាទអញ្ចឹងអរគុណសម្រាប់ការទស្សនារបស់អ្នកនរគ្នាយើងជួបគ្នានៅវីដេអូក្រោយហើយកុំភ្លេចជួយចុច Subscribe ទៅលើ Channel របស់ខ្ញុំម្នាក់មួយផង